ប្រាសាទអង្គរជាបេតិកភណ្ឌរបស់ពិភពលោកញឹកទេសចរបានចូលមកទស្សនាយ៉ាងច្រើនកុះករជារៀងរាល់ថ្ងៃហើយពួកគាត់ចូលមកស្នាក់នៅតាមសណ្ឋាគារនានា ច្រើនៗ ហ្នឹងអត់ចាប់ធំ ចា អើយ ជិះពោះ ពួយរមមម្លេះ ដឹងជិះបានលុយណាឲ្យខ្លាចពេកទេ ហើយ អានយំដល់ឡាទៀតមិនតន់យឺតទេឡើយណានៅមានដំណោះស្រាយទេតានោះណត្រូវឈប់ចោលសំរាមទៅក្នុងទឹកស្ទឹងឬប្រឡាយត្រូវចោលទឹកក្នុងសំរាមដើម្បីឲ្យទឹកនៅក្នុងប្រឡាយមានចរន្តឆ្លងកាត់ប្រព័ន្ធលូនានាត្រូវឈប់បង្ហូរទឹកស្អុយចូលទៅក្នុងប្រឡាយទៀតយើងត្រូវចម្រោះទឹកស្អុយដោយប្រើអាងចម្រោះទឹកតាមបែបធម្មជាតិទឹកមិនថាទាំងឡាយនៅក្នុងទឹកអាចរស់នៅបាន ហើយពួកគាត់នឹងញ៉ាំបាយជាមួយគ្រួសាររបស់អ្នកហើយពួកគេនឹងបង់ថ្លៃអាហារទៀតផងយើងទូបានថវិកាដើម្បីគ្រប់គ្រងគ្រួសារ